ទៀមទីឲ្យប្រែទៅជាស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្រីបេះដូងអងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាថ្នាក់ថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កំហុសដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅក៏មិនដែលគិតថាមានថ្ងៃនេះរូបងងាក្រំគ្រីអូឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាទីស្រីបេះដូងអងអើយពេលនេះស្ងួនអូននៅទីណាចង់តែបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតទៅចង់ឲ្យអូនក្បែរអូរ៉ាថ្នាំងថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កំហុសដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យានឹងនៅក្បែរអូនរហូតកុំមិនបងគ្រាន់តែមិនញ៉ាំបាយមួយពេលសោះធ្វើពុតជាឈឺគ្រាន់តែរឿងតូចតាចប្រព័ន្ធនឹងសោះធ្វើឲ្យប៉ាខ្ញុំស្ដីឲ្យខ្ញុំដែរខ្ញុំមិនបាននិយាយពិតមែនណាលោកឈុនសូម្បីតែម៉ាក់របស់ខ្ញុំក៏ខ្ញុំមិនបានទូរស័ព្ទប្រាប់ដែរបើនាងមិនបាននិយាយម្ដាយរបស់នាងមិនបានដឹងចុះហេតុអីក៏ប៉ាខ្ញុំដឹងរឿងនេះដើម្បីកុំឲ្យលោកឈុនមួម៉ៅនឹងខ្ញុំតទៅទៀតខ្ញុំសូមលោកឈុនឈប់ធ្វើការ
ហើយទីទៀតខ្ញុំនឹងឲ្យម៉ាក់ទូរស័ព្ទទៅប្រាប់អផនឈប់សិនលោកឈុនលេងខ្ញុំលោកឈុនលោកឈុនលេងខ្ញុំខ្ញុំឈឺណាស់គ្រាន់តែនាងធ្វើជាស្លាប់ប៉ាស្ដីបន្ទោសខ្ញុំបាត់ហើយមជ្ឈបាយដែលនាងចង់ឈប់ធ្វើការនាងចង់រត់រើខ្ញុំអត់ទេឬមួយក៏នាងអាងថាប៉ារបស់ខ្ញុំស្រឡាញ់ម៉ាក់របស់នាងអត់ទេណាលោកឈុនខ្ញុំមិនចង់ឃើញលោកមួងម៉ៃដាក់ខ្ញុំតទៅទៀតទេខ្ញុំដឹងថាលោកស្អប់ខ្ញុំនិងគ្រួសារខ្ញុំដូច្នេះខ្ញុំត្រូវតែដកខ្លួនចេញឆ្ងាយធ្វើអញ្ចឹងមិនបានទេនាងត្រូវចាំថាជីវិតរបស់នាងម្នាក់នេះត្រូវខ្ញុំផ្លាញអស់ហើយនាងត្រូវតែខ្លាចជាទេសករបស់ខ្ញុំអស់មួយជីវិតស្ដាប់ឮអត់អូសុំទោសខ្ញុំស្មានតែនៅម្នាក់ឯងខ្ញុំមករំខានមែនទេអរិទ្ធខ្ញុំកំពុងតែស្ដីបន្ទោសឲ្យគេនេះត្រឹមតែស្ដីបន្ទោសមកស្ដីបន្ទោសដល់ក្នុងបន្ទប់គេផងមានការអីចាំនិយាយមកគឺគ្នាមានធុរៈគ្នាចង់ទៅភ្នំពេញរយៈពេល2-3ថ្ងៃមានធុរៈនៅទីនេះកំពុងតែមានបញ្ហាស្មុគស្មាញខ្លាំងណាស់បើឯងទៅទៀតបានអ្នកណានិយាយដល់គ្នាហើយម្យ៉ាងមុននេះនេះពីមានកំពុងតែសុំឈប់បើអញ្ចឹងល្អហើយបើឯងមិនចូលចិត្តគេដដែលនោះទុកគេនៅក្បែរខ្លួនវានាំតែទើសមុខទើសមាត់ទើសអីបើគេឈប់ព្រោះតែគេចង់ឈប់នោះវាមិនអីទេតែនេះគេចង់ទម្លាក់កំហុសលើខ្ញុំឯងដឹងដែរអត់គ្រាន់តែគេធ្វើពុតជាដួលសន្លប់ក៏ដឹងដល់ប៉ារបស់ខ្ញុំអត់ទៅហើយនេះស្ថានភាពពីមានដល់ម្លឹងហើយឯងអ្នកចោលគេថាគេធ្វើពុតទៀតហ៎គ្នាប្រាប់ឯងតាមត្រង់ទៅចុះគួរតែរកវិធីសងសឹកផ្សេងក្រៅពីនេះទៅបើយកល្អឯងគួរតែបំភ្លេចគំនិតព្យាបាទនេះចោលតែម្ដងទៅតើបានទេព្រោះទោះជាយ៉ាងណាក៏ម៉ាក់របស់ឯងក៏បានស្លាប់បាត់ទៅហើយមិនបានខ្ញុំត្រូវតែធ្វើឲ្យគេជឿចាប់វិញដូចគ្នាមានកាយនឹងពីនលោកប្រធានលោកប្រធានមានដឹងតែទេថាពីមានពេលនេះគេចូលធ្វើការហើយណាមកទីបន្ទិញគេបានរៀបចំនៅវត្តទៅប្រទេសអស់ហើយណាលោកប្រធានថាម៉េចគេហ៊ានឌឺខ្ញុំដល់ម្លឹងផងបើចេះឆាប់ឡើងជួយខ្ញុំទៅដល់ផ្ទះគេតែម្ដងទៅអេហេតុអីក៏ខ្ញុំត្រូវទៅតាមគេដល់ផ្ទះតែនឹងពីនឆាប់ទៅតាមគេឲ្យត្រឡប់មកវិញភ្លាមបើមិនចឹងទេខ្ញុំនឹងទៅរកគេដល់ផ្ទះតែម្ដងមិនអីទេណាជុនចាំគ្នាជាអ្នកសម្របសម្រួលឲ្យThank you.
ខ្ញុំពិតជាស្ដាយណាស់នេះដែលមកមិនបានជួបជាមួយនឹងម៉ាក់ភីមៀនចា៎ម៉ាក់របស់ខ្ញុំគាត់មានភារកិច្ចចេញទៅក្រៅតាំងពីព្រឹកម្ល៉េះហើយនេះលោកឈុនបញ្ជាលោកមកនិយាយអីជាមួយនឹងខ្ញុំតើមែនទេគឺពិតមែនហើយឈុនគេប្រាប់ថាបើភីមៀនជួបធ្វើការបញ្ហានឹងមិនជួបត្រឹមនេះទេខ្ញុំទ្រាំលែងបានហើយលោកភិរិទ្ធលោកភិរិទ្ធអាចចេះដឹងច្បាស់ហើយថាមានរឿងអីខ្លះកើតឡើងជាមួយខ្ញុំបងអើយ